បន្លែជីលក់នៅក្នុងប្រទេសបារាំងគឺពិតជាថ្លៃមែនតើមើលតាយងជេកគេបងប្អូន1គីឡូដល់ទៅ17អឺរ៉ូស្មើនឹង9-10ដុល្លារបាត់ហើយហើយយើងខំទៅបកវាចោលហ្នឹងគឺចង់អស់ឲ្យបងប្អូនគឺថ្លៃមែនតើហើយម្ទេសវិញ1គីឡូ25អឺរ៉ូស្មើនឹង28ដុល្លារគឺថ្លៃមែនតើម្ដងបើសិនជាដាំបន្លែលក់ប្រហែលជាចំណេញច្រើនហើយ ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំនាំបងប្អូនមកដើរផ្សាអាស៊ីនៅលីយ៉ុងចាដូចសារទៅថ្ងៃនេះនឹងខ្ញុំមកលេងលីយ៉ុងអញ្ចឹងក៏ឆ្លៀតជួបផ្សារអាស៊ីទិញបន្លែបន្តិចចាអញ្ចឹងដឹងថាបន្លែនៅស وق បរាំងឯវ៉ានៅស وق បរាំងគឺមានតម្លៃប្រហែលខ្លះសូមបងប្អូនមទស្សនាវីដេអូជាមួយនឹងខ្ញុំទាំងអស់គ្នាណាឥឡូវនេះខ្ញុំកំពុងតែដើរចូលក្នុងផ្សារហើយ ជាដំបងនឹងខ្ញុំតរនំបចុកសិនដោយសារតែនឹងខ្ញុំអស់នំបចុកហើយចង់ញ៉ាំនំបចុកចា៎នេះគឺជានំបចុកសម្រាប់នំបចុកវិញគឺអត់សូវថ្លៃទេបងប្អូនមកក 𝐞 ចប់ត្រឹមតែ100ជើងឬ200ជើងទេបងប្អូនជឿចិត្តម៉ាក់ណាអាចទិញម៉ាក់នឹងបានចា៎សម្រាប់នំបចុកក៏វាមានច្រើនម៉ាក់ដែរហើយក៏គេមានលក់ជាមួយនឹងបាញ់ហ ாய் ក្រៀមផងដែរសម្រាប់បាញ់ហ ாய் ក្រៀមវិញគឺគេលក់2ជើងចា៎200ជើង អញ្ចឹងឥឡូវនេះខ្ញុំមកដល់ផ្លៃខាងដូចជាលອດកាធាវចាមីអីហ្នឹងគឺគេលក់នៅនឹងឯងមានតៅហ៊ូមានបះហាត់ចាបះហាត់ត្រីបះហាត់សក្តាមបះហាត់សជ្រូបះហាត់សគោអញ្ចឹងណាបងប្អូនគឺមានច្រើនមុខមែនតានឹងខ្ញុំជួយសិត ting បះហាត់ម៉ាក់ហ្នឹងគឺវាឆ្ងាញ់ចាបះហាត់សជ្រូតម្លៃបះហាត់សជ្រូនឹងដែរគឺ650ចាសម្រាប់ ប হাট ដែលផលិតនៅខាងបរាំងគឺអត់សើលក់ថ្លៃទេច្រើនតែយើងយកមកពីប៉ៃខាងអាស៊ីទេបានថ្លៃណាគឺយើងដឹកតាមយន្តហោះបានថ្លៃបងប្អូនចាសម្រាប់សាច់អីក៏ដូចគ្នាគឺអត់សើលក់ថ្លៃប្រហែលដែរចាសាច់ឈូកអញ្ចឹងមួយគីឡូ3រៀល4រៀល5រៀល6រៀល7រៀល8រៀលអញ្ចឹងណាចាតាមសាច់ច្រើនតាមអីអញ្ចឹងទៅនិយាយទៅគឺជំរោះតែម្ដងឥឡូវនេះខ្ញុំកំពុងតែឲ្យគេកិនសាច់ឲ្យចា ស ja. ្មាបផ្សាច់បីជន់ហ្នឹងគឺគេលក់6ជាងបងប្អូនស្គាល់នេះអត់ចាគឺជាណាំជូគឺគេខ្ចប់បែបហ្នឹងណាំជូគឺ6 7គ្រាប់គឺគេលក់700ជាងវាស្មើនឹង9ដុល្លារយើងហ្នឹងថ្លៃដែរចាហើយនេះគឺជាដងដងគេលក់1 300អញ្ចឹងណាហើយផ្សិតហ្នឹងក៏ថ្លៃដែរបងប្អូនចាឥឡូវនេះខ្ញុំមកខាងនេះម្ដងផ្នែកដំឡូងស្មាបដំឡូងគឺអត់សូវថ្លៃទេ1គីឡូតា2 300ទេ ថាងហ្នឹងឲ្យនឹងខ្ញុំទិញឡង់ពេញអាទេសឲ្យបងប្អូនចាម៉ាក់អាទេសហ្នឹងអស់ឡង់300ជាងចាហ្នឹងហើយមានសាច់តែសាច់ក៉៉៉ាត់មានត Bản Tích គេភិកឆន់គឺបន្លែហើយម៉ាក់នេះគឺជាមីដែលនឹងខ្ញុំចូលចិត្តយកមកឆាម៉ាក់មីហ្នឹងគឺឆ្ងាញ់ណាស់បងប្អូនចាដោយមីកីឡូនៅសុកខ្មែរអញ្ចឹងអញ្ចឹងបងប្អូននៅប្រទេសបារាំងអាចទិញមីហ្នឹងយកមកឆាបានគឺមានរស់ជាតិឆ្ងាញ់ដោយមីនៅសុកខ្មែរ នឹងឲ្យបងប្អូនឲ្យទៅមកសាអាស៊ីម្ដងម្ដងគឺថាម្នាក់ម្នាក់គឺទិញអស់ច្រើនមែនតែនចាស់អត់ខោពី300ឡើងទៅទេនឹងហេអាចមានដល់4 500ទៀតបើសិនជាយើងទិញសាច់ច្រើនណាចាស់ចេះទៅគឺយើងទិញយកទៅទុកនៅក្នុងទូកបងប្អូនដោយសារតែនៅឆ្ងាយពីផ្ទះដែរគឺនឹងខ្ញុំជីកមួយម៉ោងអញ្ចឹងពេលមកម្ដងម្ដងត្រូវទិញឲ្យច្រើនដាក់នៅក្នុងទូកដូចជាប្រហាត់អីហ្នឹង អ្នកខ្ញុំទិញហៀងឆានដើម្បីទុកវានៅក្នុងទូកតែពេលដែលយើងចង់ញ៉ាំគឺមានតែម្ដងចា៎ហើយប៉តេវិញគឺគេលក់អសើថ្លៃទេកន្លះគីឡូអីតែ4 500ទេចា៎ មើលនោមបងប្អូនមកមើលពីបន្លែថ្លៃថ្លៃនៅខាងស وق តារាងវិញម្ដងចាមើលតែយងជែកណាទូជមួយទេ1.700ជើងឡើង8.9ដុល្លារយើងហ្នឹងហើយហើយមួយគីឡូវិញគឺ19ដុល្លារបើគិតជាដុល្លារបងប្អូនចាហើយមួយទេវិញណាមួយគីឡូដល់ទៅ28ដុល្លារចាស្មើនឹង2500យុយទៅគឺខាងបន្លែអាស៊ីគឺគេលក់ថ្លៃមែនតាថ្ងៃនេះគេលក់ផ្កាអังกฤษដីទេរੋបងប្អូនចាគឺថ្លៃថ្លៃមែនតាណាណាចា តម្លៃគឺបន្លែអាស៊ីថ្លៃឲ្យដូចលមាតអីចឹង1គីឡូទូទៅគឺ20ទៅ22ចឹងហ្នឹងចា22 20កត់ចឹងទៅហើយវាស្មើនឹង23 24ដុល្លារយើងហ្នឹងគឺថ្លៃមែនតែនដូចជាខ្ជិះរំដែងចាសក្តៃអីហ្នឹងគឺសិតតែថ្លៃថ្លៃឲ្យ1គីឡូសិតតែ7 20ដុល្លារហ្នឹង20ដុល្លារជាងចឹងហ្នឹងណាហើយស្លឹកកាផ្លូអីហ្នឹងបងប្អូនក៏ថ្លៃដែរចា ជាលោសាតកាត់ក িলো កាត់ខាំអញ្ចឹងណាមកខាំ2បេរ៉ូមកខាំ2បេរ៉ូអញ្ចឹងទៅហ្នឹងហើយមកអមអីហ្នឹងក៏មកក িলো 25អេរ៉ូអីដែរចាគឺថ្លៃថ្លៃមែនតែនជិះទៅបើបន្លែดำនៅសុកប្រាំងគឺអត់សើថ្លៃទេច្រើនតែបន្លែជីយនហោះហើយបានថ្លៃហ្នឹងហើយបន្លែជីយនហោះគឺថាមកក িলো មកក িলো គឺថា20ជាងតែម្ដង ឥឡូវនេះខ្ញុំរដូវអាចិបនេះមកដាំបន្លែលក់វិញចាដោយសារតែបន្លែគឺវារៀងថ្លៃហ ó ចានេះខ្ញុំនិយាយលេងទេអត់មានពេបដាំបន្លែទេបងប្អូនចាហើយបន្លែស្បៃអោះហ្នឹងគឺធូរថ្លៃដោយសារតែគេដាំនៅខាងស្រុកប្រាំងបានអញ្ចឹងបន្លែខ្លះគឺគេលក់ធូរថ្លៃទេតែបើសិនណោមចោគឺថ្លៃទាំងអស់តែម្ដងដោយផ្លែស្កាននេះអ៊ីចឹងមួយគីឡូ14.90អីអ៊ីចឹងណាបងប្អូនចាហើយទឹកដូងវិញគឺ1.3អឺរ៉ូ យើងរសនៅសកែបើសិនជាយើងញ៉ាំបន្លែបើអត់ទេគឺអត់សូវចុះលុយទេតែតែយើងជួយចិត្តញ៉ាំមហូបខ្មែរចាធ្វើមហូបខ្មែរបន្លែខ្មែរអីហ្នឹងគឺត្រូវចុះលុយតិចដែរចាព្រោះមកមកអីគឺអស់ច្រើនណាតែយើងចង់ស្លកកកោអញ្ចឹងមកពេលអញ្ចឹងចង់អស់ហាហុកសវិលហីដោយសារតែបន្លែវាថ្លៃថ្លៃអូបងប្អូនចា ដោយជាយើងចំ slot មチュគ្រឿងអញ្ចឹងយើងត្រូវច្នៃទិញគ្រឿងឲ្យអស់ច្រើនចា៎អញ្ចឹងមកយើងទិញម្ដងទៅយើងបុករឿងទុកនៅក្នុងទូកអញ្ចឹងដើម្បីប្រើបានច្រើនដងដោយសារតែគ្រឿងផ្សំគេលក់ថ្លៃថ្លៃអញ្ចឹងហើយយើងទិញម្ដងយើងបុកដាក់ក្នុងទូតកអញ្ចឹងទៅប្រើបាន10 20ដងអីយ៉ាងចឹងណាបងប្អូន ការដែលយើងរសនៅសកែភិកឆនគឺយកសញ្ញាំបានរបស់ស្រស់ស្រស់ទេបងប្អូនច្រើនតែយើងដាក់នៅក្នុងទូកោពួកយើងអត់មានពេលធ្វើរាល់ថ្ងៃទេចាគ្រឿងអីអញ្ចឹងសិតតែយើងបុកដាក់នៅក្នុងទូកោហើយសាច់អីអញ្ចឹងក៏ដូចគ្នាយកអត់មានពេលទៅសារាល់ថ្ងៃទេភិកឆនយើងតែងមកគឺដាក់នៅក្នុងទូកោចា អីនៅសកេននេះឯងគឺងាយស្រួលថងថាគេអាសាចោះត লাই បងប្អូនឲ្យតែគេចោះត লাই សាច់អញ្ចឹងដែរដឹងតែយើងទិញຕົកឯងចាព្រោះអីបើសិនជាយើងចង់ញ៉ាំចាយើងទៅទិញហ្មងវាថ្លៃអញ្ចឹងពេលដែលគេចោះត লাই គឺយើងឃើញសាច់ល្អល្អអញ្ចឹងគឺយើងទិញຕົកឯងចារបស់ណានីអញ្ចឹងគឺជីអំបងជីប្លាចាអីហ្នឹងគឺសិតតែ1គីឡូ20ជាងទាំងអស់ចាគឺថ្លៃមែនតា ឥឡូវនេះខ្ញុំទិញអត់ទាន់គ្រប់ទេត្រឡប់ទៅមួយជើងទៀតទៅមើលបន្លែហើយនឹងឡូតអីម្ដងទៀតមិនដឹងថាផ្លេចទិញឡូតទិញអីអ ó ចាហ្នឹងហើយពេលខ្លះខ្ជិលចង់ធ្វើចឹងណាបងប្អូនទិញស្រាប់ស្រាប់ទៅក៏ស្រួលដែរដោយសារតែយើងមកអីចឹងយើងទិញស្រាប់ស្រាប់ទៅតែពេលដែលយើងអត់បានមកយើងក៏ទិញធ្វើដល់ខ្លួនឯងទៅក៏ងាយស្រួលដែរចា ន <Siser> ឹងឲ <ats> <laughs> <laughs> ្យបងប្អូនដែលចូលនៅបរទេសដោយនឹងខ្ញុំអត់ឲ្យតែម៉ៅម្ដងម្ដងហ្នឹងគឺថាដារចុះដល់ឡើងនៅក្នុងសាហ្នឹងគឺឡើងយូរទិញដើម្បីទិញអានេះទិញអានោះទិញអានេះទិញអានោះចាគឺរឹបមិនចេះអស់តែម្ដងចានេះគឺជាចេកអាហ្វ្រិកហ្នឹងគឺពោះខៀវហ្នឹងយើងយកទៅធ្វើចេកឆាបបាននឹងខ្ញុំក៏ធ្លាប់ធ្វើចេកឆាបដែរគឺយើងធ្វើបានដូចគ្នាចាហើយនឹងខ្ញុំមកមើលខាងតឡោមវិញម្ដង ចង់ទិញត្រៅកំពុងតែសឡងហូបមើលត្រៅបងប្អូនដើម្បីយកទៅធ្វើណែមជៀនចាឥឡូវទៅមកទៀតហើយនាំបងប្អូនទៅដើរមើលជីចាជីនៅសុកប្រាំងតលៃម៉ានខ្លះចាមានដូចជាស្លឹកខ្ទឹមអីអ៊ីចឹងចាស្លឹកខ្ទឹមជីអម្បងជីប្លែហើយនឹងកឆាយអ៊ីចឹងចាស្លឹកជ័យក៏ថ្លៃដែរណាបងប្អូនចានេះបន្តដល់ហើយ ចាគឺថ្លៃថ្លៃណា1ក िलो សតាយ22រោបងប្អូនចា22ឡើង25ឯនេះមកកចប់នឹងគឺគេលក់មកខំមកខំហបងប្អូនចាគេលក់ឲ្យយើងមកខំមកខំងាយស្រួលយើងធ្វើសាឡធ្វើអីតិចតិចចឹងចាគឺមកក िलो 25 25មកខំគឺ២កឡាចា បេកកឡាស់អេរ៉ូស្មើនឹង73ដុល្លារយើងឯងថ្លៃដែរបងប្អូនចា៎ហើយស្វាយនេះបងប្អូនមើលមើល1គីឡូមែន1គីឡូ22អេរ៉ូ50ហើយលហុងវិញ1គីឡូជាង10ដុល្លារចា៎ហើយនេះគឺជាពតប្រាំង1គីឡូ8ជាងហើយនេះគឺជាខ្ជិយ1គីឡូតែ20អេរ៉ូទេលមាតក៏20អេរ៉ូដែរចា៎ nh vậy tới khương téx sọc dương គឺថ្លៃថ្លៃណាបងប្អូនចា៎ခ ương គ្រឿងបុកណាចា៎គឺលក់បានថ្លៃថ្លៃមែនតែននឹងខ្ញុំមកថ្ងៃសៅចឹងគឺបន្លែរាងស្បាយដែរអត់សូវមានច្រើនទេគេយករាងអស់ដែរបងប្អូននេះធั่วពត់ញោង1គីឡូ22រោដែរហើយម្ទេសនេះ1គីឡូ25នឹងខ្ញុំទិញយកទៅជ្រក់ថ្ងៃមុនហ្នឹងចា៎គឺនឹងខ្ញុំទិញម្ទេសហ្នឹងគឺហលឆ្ងាញ់តែម្ដង ចាស់ម្ទេសសិតត1កន្លោ25ទាំងអស់ហ្នឹងហើយស្លឹកចេកនៅនេះក៏ថ្លៃដែរណាបងប្អូនតិចតិចហ្នឹងចាស់មើល1កន្លោឡើងហ្មន8 10បើជីអង្កាមជីអំបងវិញគេលក់មកបាច់តែម៉ារ៉ូម៉ារ៉ូទេដែលសារតែដាំនៅនេះបានអញ្ចឹងគេលក់រៀងធូថ្លៃឥឡូវនេះខ្ញុំកំពុងតែកលែកហមមើលត្រាវដល់ថាន់ឃើញសោះចាស់ចង់ទិញត្រាវយកទៅធ្វើសយោ ជាឲ្យនេះលហុងលហុងនេះគេចុះថ្លៃព្រោះអត់សើល្អមែនទេអញ្ចឹងគេលក់រៀងចុះថ្លៃហ្នឹងមើលមើលមែន1គីឡូនៅសតែបេរ៉ូ99ទេ